ប្រកាសអាសន្នហើយកងម៉ារីនកំពុងតែប្រឈមផ្គររន្ទះខណៈដែលនាយកដ្ឋានអូតូនិយមនៃប្រទេសនេះគឺបានព្យាករណ៍ថានឹងមានភ្លៀងធ្លាក់យ៉ាងខ្លាំងឥតឈប់ឈរនៅទូទាំង29ខេត្តនៅក្នុងនោះរួមទាំងទីក្រុងបាងកកផងដែរដោយប្រហែលជា40%នៃទីក្រុងនេះអាចប្រឈមទៅនឹងការលិចលង់យ៉ាងធ្ងន់ធ្ងរទន្ទឹមនឹងគ្នានោះផងដែរប្រជាប្រដ្ឋត្រូវបានណែនាំឲ្យប្រុងប្រយ័ត្នចំពោះទឹកជំនន់ដែលអាចកើតមានឡើងភ្លាមៗនិងការបាក់ដីជាពិសេសគឺនៅតំបន់ភ្នំនិងតំបន់ទំនាបស្ថានភាពអាកាសធាតុនាពេលបច្ចុប្បន្ននេះបណ្ដាលមកពីខ្យល់មូសុងនិរដីកម្រិតមធ្យមដែលគ្របដណ្ដប់ទៅលើសមុទ្រអាន់ដាម៉ាន់និងឈូងសមុទ្រថៃកំពុងតែមានខ្យល់បក់បង្គួរអមដោយរលកកម្ពស់ប្រមាណជា2ម៉ែត្រហើយឈូងសមុទ្រថៃនឹងមានរលកកម្ពស់ពី1ទៅ2ម៉ែត្រហើយនៅតំបន់ដែលមានព្យុះផ្គររន្ទះរលកគឺអាចលើសពី2ម៉ែត្រកងម៉ារីនថៃនៅក្នុងតំបន់ទាំងអស់នេះគឺត្រូវបានជំរុញឲ្យធ្វើនាវាចរដោយប្រុងប្រយ័ត្ននិងជៀសវាងតំបន់ដែលមានព្យុះផ្គររន្ទះផងដែរនៅភាគខាងជើងនៃប្រទេសថៃព្យុះផ្គររន្ទះត្រូវបានគេរំពឹងថានឹងមាននៅក្នុងចន្លោះពី60%នៃតំបន់នេះជាមួយនឹងការព្យាករណ៍ថានឹងមានភ្លៀងធ្លាក់ខ្លាំងនៅក្នុងខេត្តម៉ែហុងសុនឈៀងម៉ៃឈៀងរៃផាវយ៉ាណាំឡាំផុនឡាំផាងនិងថាក់ផងដែរ។